ះគឺមានការប្រកួតដល់ទៅ3ប្រកួតនៅទីលានផ្សេងគ្នាដោយ2ប្រកួតធ្វើនៅឯស្តាតចាស់1ប្រកួតធ្វើនៅក្រឡាឋានអឺដេសេសម្រាប់ការប្រកួតរវាងក្រុមអគិសនីកម្ពុជាជាមួយនឹងបឹងកេតហើយនៅស្តាតចាស់គឺគូទី1សូទីឡូអង្គរជាមួយនឹងប្រខណ្ឌរីកស្វាយរៀងBTV ធ្វើការផ្សាយផ្ទាល់និងគូទី2គឺម៉ោង6គឺរវាងក្រុមក្រសួងការពារជាតិជាមួយនឹង Nagavel បាទសម្រាប់ថ្ងៃស្អែកក៏មានការផ្សាយផ្ទាល់ដែរដូចជាភ្នំពេញក្រោននឹងត្រូវបានលោកយុរ៉ុបនៃកលាឋាន OSN វេលាម៉ោង6ពីគូផ្សេងទៀតម៉ោង3គឺអគ្គសង្កាធានគរបាលជាតិបាទជាមួយនឹងវិសាខានៅ AU Sport Park និងមកគូទៀតគឺអង្គរ Tiger នឹងត្រូវបាទជាមួយនឹង Western ភ្នំពេញម៉ោង 3:30 នាទីនៅឯកលាឋានដែលស្ថិតនៅក្នុងខេត្តសៀមរាបបាទនេះគឺជាកម្មវិធីនៃការប្រកួតមកលើកកម្ពុជាកម្ពុជាក្នុងសប្តាហ៍ទី7បាទបាទទោះបីថាព្រឹត្តិការណ៍ក្រៅជាដំណើរការលើកកម្ពុជាកម្ពុជាក៏ BTV នៅតែបន្តការផ្សាយជូនទស្សនិកជនផងដែរបាទសម្រាប់ការប្រកួតនឹងចាប់ផ្ដើមនៅពេលបន្តិចទៀតនេះហើយនេះគឺជាតារាងពិន្ទុបណ្ដោះអាសន្ននៅក្នុងសប្តាហ៍ទី7តែថ្ងៃនេះគឺម៉ោង3គឺមានម៉ោងដល់ទៅ2ប្រកួតដំណើរគ្នាហើយនៅក្នុងនោះគឺសហព័ន្ធគណៈកម្មការរៀបចំការប្រកួតតតជាតិគឺសៀនសេជាអ្នកផ្សាយផ្ទាល់នៅលើកំពូលតារាងបច្ចុប្បន្ន Nagavel មិនទាន់ស្គាល់រសជាតិចាញ់នោះទេដោយឈរលេខ1មាន16ពិន្ទុលេខ2គឺបឹងកេតបាទគឺកំពុងតែស្ថិតនៅពីក្រោមដោយខុសត្រូវក្របសិទ្ធិបញ្ចូលទីគ្នាលើលើក្រោមមាន16ពិន្ទុដែរវិសាខាបង្ហាញភាពខ្លាំងរបស់ខ្លួនមែនទែនគឺក្រុមចំណូលថ្មីបាទស្ថិតនៅលេខ3មាន13ពិន្ទុឯគូផ្សាយផ្ទាល់របស់ជាងគឺរវាងក្រុមសូទីឡូអង្គរជាមួយនឹងប្រខាន់រិស្វ័យនេះគឺកំពុងតែស្ថិតនៅចំណាត់ថ្នាក់លេខ7ហើយសូទីឡូអង្គរនៅលេខ10បាទគឺសូទីឡូអង្គរមាន4ពិន្ទុនិងប្រខាន់រិស្វ័យមាន8ពិន្ទុទស្សនិកជនជាទីមេត្រីមុននឹងការប្រកួតចាប់ដើមរវាងក្រុមទាំងពីរក្រុមការងាររបស់ BTV នៅប្រធានតាមពិសេសគឺលោកនាងសុភាវុធក៏បានសម្ភាសជាមួយគ្រូបង្វឹកទាំងពីរផងដែរចង់ដឹងថាតើកិច្ចសម្ភាសយ៉ាងណាសូមស្ដាប់ទាំងអស់គ្នាបាទបាទប្រិមត្តសិជនឥឡូវយើងជួបជាមួយនឹងគ្រូបង្វឹករបស់ក្រុមសូទីឡូអង្គរមុនការប្រកួតនៅពេលបន្តិចទៀតនេះ Hello sir. Hello. How are you? I'm yeah, okay. Yeah. Yeah, today another match of a Metfon Cabinet League. Yes. Recover from the last match. How many changes for the match today between the last match? We changed the two players and then the left side back because we have a team but he got an injury the last match and also we changed the African attackers he's James to the Japanese attacking midfield Tomo yes yeah, last match you your team were beaten by Naga by 4 goals yeah. What did you see any problem for the last match We have a problem like mentally and then physically because we have a 6-hour travel from the Semirap, but we cannot say the excuse and then we was a good preparation for this match so the everybody staff and the players get confident so yeah. What do you think about your opponent today, Prakandrit Swiring? They have a few national players and they also good foreigners and I think they do a collective attacking football but I hope we get some points today yeah okay sir thank you okay thank you អរិមតុសិជនឡើយយើងជួបជាមួយនឹងក្រុមភ្ញៀវថ្ងៃនេះគឺប្រខណ្ឌរីស្វាយនេះគឺគ្រូបង្វឹកវិញម្ដងមក Hello sir yeah how are you I'm good thank you Yeah, today another match in the Metfon Cabinet League. You faced the host, Sotilo Angkor. What do you think about your opponent today? Very good team, very physical. They encourage a lot of challenges, are strong in the air, and very organized on set pieces, so it's going to be a tough game. Last match you were beaten by Bang Kit by a late goal. Can you describe the problem from the last match? I think the problem with the last match was belief. If you look at the fixtures from the last 2 to 3 years, Swirian up beaten Bunkhead in the Metfon League. So with 8 minutes to go, we were in a position that we'd prepared to be in. But the players need to believe at that moment that they can see the game out. And I think we play Bunkhead again towards the end of the season and we'll hope to put that loss put it right and get a win when we play them in Swirian. And what about the tactic today? Any changes from the last match? Well, tactically, I think the one disappointment from the last game was we did not use the ball well. We didn't pass the ball like we can do. We gave the ball away a lot.
So tactically, that's something we're focusing on a lot today. The changes we've made have been forced. Wu Hyun is out with suspension. Ishikawa, our Japanese player, is unfortunately injured. So the only changes we've made have been forced. We've stayed with a very similar team. Okay, so thank you. Good luck for this match. Okay, thank you. រូបភាព highlight បន្តិចសិនមុននឹងការប្រកួតវគ្គទី2ចាប់ផ្ដើមការប្រកួតរបស់ក្រុមទាំងពីរប្រសូតិឡូអង្គរជាមួយនឹងក្រុមព្រះខានរិទ្ធស្វារៀងនៅក្នុងសប្ដាហ៍ទី7ឱកាសមានច្រើនសម្រាប់ក្រុមទាំងពីរដើមតង់ពិសេសគឺការសុទ្ធមួយជើងរបស់ប៊ូឈុនសេនបន្តបាល់នេះចាយឡើងទៅខាងលើទៅហើយសុខសវណ្ណកន្លែងនេះក៏បញ្ជូនបានយ៉ាងល្អបាទការតែតម្រិះរបស់សេរីគ្រីយ៉ាបាទឡើងទៅខាងលើទៅហើយបាទគឺមិនល្អទេបាទឱកាសចំណុចនេះគឺជាឱកាសមួយក្របរបស់ក្រុមសូទីឡូអង្គរដោយកីឡាករសាម៉ាបាតាបាទជាអ្នកសុបបញ្ចូលទីនៅក្នុងនាទីទី32បាទល្អមែនទែនមួយជើងនេះគឺការអូសដាច់អ្នកចាំទីសុទ្ធកាច់ជើងឆ្វេងកោងចូលទីល្អមែនទែននៅមុខមួយទៅនឹងសូនក្នុងនាទីទី32នាទីដែលនៅសេសសល់បាទគឺក្របប្រកាសនៃព្យាយាមសម្រុកមកវិញជាខ្លាំងប៉ុន្តែមិនមានឱកាសសំណាងនៃការនេះទេបាទកន្លែងនេះការសុទ្ធមួយជើងដែរប៉ុន្តែត្រូវបានអ្នកចាំទីកុងរ៉ាហ្វាត់បាទជះបាល់ចេញបានបញ្ចប់45នាទីដំបូងគឺលទ្ធផល0តូន1សម្រាប់ក្រុមសូទីឡូអង្គរលទ្ធផលបន្តសំផ្សេងទៀតមានដូចជាគ្រីស្នីនៅមុខ1-0ទៅលើក្រុមបឹងកេត FC ដូចគ្នាហើយមក6គឺក្រសួងការពារជាតិជាមួយនឹងក្រុម Nagavel បាននឹងចាប់ដើមនៅពេលបន្តិចទៀតនេះ BTV ក៏ធ្វើការផ្សាយផ្ទាល់គូនេះផងដែរពីគឺបាទស្ថានភាពតានតឹងគឺបានធូរស្រាលវិញបន្ទាប់ពីក្រុមបាល់ទាត់បាទប្រខណ្ឌរីស្វាយរៀងមានឱកាសនៅក្នុងការរកក្របបាល់វិញពីការនោះគឺកំហុសនៅក្នុងប្រអប់បាទក្រោយពីខ្សែការពារប្រកំហុសហើយកីឡាករប៊ូសិនឈិនបាទគឺឈ្នះរកបានក្របបាល់មកក្របតាមស្មើវិញនាទីទី63មកក្របទៀតក្របជ័យជំនះតែម្ដងគឺកើតឡើងដោយកីឡាករបាទកៃសាបាទថេវិនដែលជាអ្នកសុទ្ធបញ្ចូលទីបានសម្រេចនាំមុខ2-1នឹងជាក្របរកបាន3ពិន្ទុឲ្យក្រុមបាទតបការីស្វាយរៀងនៅក្នុងសប្ដាហ៍ទី7នេះបាទទស្សនជនជាទីមេត្រីការផ្សាយផ្ទាល់គូទី1បានដល់ទីបញ្ចប់សពគ្រប់ហើយនឹងរងចាំបន្តនៅវេលាបន្តិចទៀតនេះម៉ោងនឹង5:45នាទីបាទបាទ BTV នឹងត្រឡប់មកការផ្សាយផ្ទាល់វិញរវាងគូក្រោយក្រុមក្រសួងការពារជាតិបាទជាមួយនឹងក្រុម Naga World កុំភ្លេចគូនេះគូដ៏សំខាន់បាទគណៈកម្មការប្រកួតមួយគូនៅឯកលាធានអឺរ៉េសេជិតគ្នាជាមួយនឹងស្តាតចាស់នេះបានបញ្ចប់ដូចគ្នាគឺអឺរ៉េសេបានបញ្ឈប់ជ័យជំនះរបស់ក្រុមបង្កេតគឺលើក្រុមលទ្ធផល1ស្មើបាទសម្រាប់ការប្រកួតដូច្នេះគណៈពេលនេះខ្ញុំបាទនឹងក្រុមការងារផ្សាយផ្ទាល់សូមអរគុណនិងសូមគោរពលាជួបគ្នានៅពេលបន្តិចទៀតនេះបាទ